អនន្តសេដ្ឋីថាអញឮគេថាធ្វើបុណ្យបច្ច័យ4ហ្នឹងកប់ទុកជាកំណប់ព្រាងកំណប់បុណ្យអីអញគ្មានជឿទេបដៅកូនណែឯងកុំធ្វើកុំឲ្យទៀនគេខ្ជិលរស៊ីទេគេចេះតែភូតថាមានបុណ្យមានទៀនមានទេពតាទេពដោកអីណាអញគ្មានជឿទេឯងណាកប់ណែអញកប់កំណប់ទុកហើយឯងកុំឲ្យទៀនណាមកតក់មកតក់ដូចឆ្នាំបតក់ភ្នែកអញ្ចឹងបដៅកូនកុំឲ្យទៀនកុំធ្វើសិលវាគ្មានបុណ្យគ្មានអីទេស្រាប់តែគាត់ឈឺធ្ងន់មែនតែនអត់មានសិលអត់មានទៀនគាត់លបឺលបេលបឺលបេគាត់ខ្លាចស្លាប់ចោលទ្របទ្របគាត់ច្រើនគាត់លោបលោបយកយកកំណប់បាន5ពីងទៅកប់ញោមកប់ជុំវិញផ្ទះបាន5ពីងអត់មានបុណ្យអីសោះទាំងហើមផ្ដិតផ្ដក់ផ្ដិតផ្ដក់ស្លាប់ទៅទៅទេស្រាប់តែចាប់កំណើតតកូលសុំទៀនគេតកូលសុំទៀនគេនៅមុខក្រុងសាវត្ថីមាន1000គ្រួសារគ្រាន់តែគាត់ចូលមកចាប់បដិសន្ធិ1000គ្រួសារដែលដេកនឹងដីនឹងរស់ស៊ីអីលែងបានហើយពួកនឹងរស់ស៊ីអីគេនឹងមុខសុំទៀននៅពីក្រោយលួចធម្មតាដើររើសអេតចាយស្ងាត់លួចនឹងមុខសុំទៀនតែប៉ុណ្ណឹងដល់ពេលចឹងទៅរស់ស៊ីអីលែងបានគេស្វែងរកមនុស្សចង្រៃណាណាគេចង្រៃគេរកឃើញស្រីមានផ្ទៃពោះគេថានាងនេះស្រីចង្រៃគេប្តឹងចេញនាងនឹងថែរក្សាករហូតគ្រប់ខែញោមស្រាប់តែប្រសូតមកបានអនន្តសេដ្ឋីកើតមកភ្នែកតិចច្រមុះមុខមាត់រៀបខុសកន្លែងទាំងអស់មនុស្សខ្វះបនភ្នែកវាចទៅខាងនោះច្រមុះវាចមកខាងនេះមាត់វាចទៅខាងនោះដៃជើងម្ខាងដៃម្ខាងវែងម្ខាងខ្លីជើងម្ខាងវែងម្ខាងខ្លីដីគេស្មើដើរទៅអាលាក់ទោះបីសបោធ្លាក់ផុតមាត់ក៏នៅតែម៉ែស្រឡាញ់លើកថើបទៅក៏អូបដែរចិញ្ចឹមកូនតលកូនចេះដើរអន្តិអន្តអន្តិអន្តម៉ែឈឺធ្ងន់រយចំណៃចិញ្ចឹមខ្លួនលែងបានអស់បច្ច័យ4អត់មានបច្ច័យ4ចិញ្ចឹមខ្លួនម៉ែដឹងខ្លួនតែមុខតែស្លាប់លបឺលបាយផងលើកអំបែងមកដុំដាក់លើដៃកូនកូនឯងចេះដើរហើយកូនឯងទៅរស់តែឯងចុះម៉ែមិនរស់ទេមុខតែស្លាប់ហើយទុកឲ្យម៉ែស្លាប់នៅនឹងចុះកូនឯងទៅទៅក្រែងលោកកូនឯងរស់ដើរសុំគេទៅកូនក្រែងបានកូនលឺអញ្ចឹងក៏ចេញពីម៉ែទុកឲ្យម៉ែស្លាប់ម្នាក់ឯងនោះទៅអត់មានបច្ច័យ4ទំនុកបំរុងអញ្ចឹងណាញោមមនុស្សយើងបើថាមានបច្ច័យ4ច្រើនឈឺបានយូរញោមបើថាអត់សូវមានបច្ច័យ4ឈឺអត់បានយូរឆាប់ស្លាប់ព្រោះអ្នកមានបច្ច័យ4ច្រើនឈឺទៅអាឡ័យយកទៅពេទ្យសិង្ហបុរីផងពេទ្យថៃផងពេទ្យសរិនផងតម្រាំស្លាប់នៅបានយូរដែរតាតលតអស់ទ្របហាន់ហោចអស់លក់ស្រែលក់អីអស់បានស្លាប់តែហ្មងបើអញ្ចឹងពិបាកដែរហ្នឹងដល់ចុងក្រោយអាប្រឹងរកបានច្រើនវាមុននឹងស្លាប់វាឲ្យយើងចាយឲ្យតល្អសិនបានស្លាប់ឲ្យទៅពេទ្យសិង្ហបុរីពេទ្យអីគ្រាន់តែថ្លៃក្រែមួយយប់មួយយប់នោះវាមិនស្ទើរអីតម្រាំតែស្លាប់ទៅអាទ្រព្យដែលយើងខំរកប្រមាណហ្នឹងអស់ទៅល្មមហ្នឹងអញ្ចឹងកាលកើតមកក្តាប់ដៃទៅវិញលាទេញោមណាទៅវិញគ្មានយកអីទៅទេរបស់នៅលើដីនេះទាំងអស់អញ្ចឹងហើយអនន្តសេដ្ឋីនឹងដើរទៅទៅទេចុះទៅទេឡើងសុំគេថ្ងៃខ្លះបានថ្ងៃខ្លះអត់ស្រាប់តែឃ្លានខ្លាំងពេកទៅលាងទៅរើសអាទឹកគេលាងចានជះចោលកាយទៅយកបាយហូបមួយគ្រាប់មួយគ្រាប់យប់តាណាដេកតានឹងទៀតណាចិត្តតែទៅទៅទៅស្រាប់តែដើរដល់ផ្ទះគាត់ជាតិមុនញោមដើរដល់ផ្ទះគាត់ជាតិមុនគាត់អលឺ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 មើលទៅនៅចាំជាតិចូលភ្លេចក្នុងផ្ទះដល់ទៅចូលទៅក្នុងផ្ទះទៅអ្នកពង្រើនោះវាភ្លេចមើលចូលដល់ក្នុងហើយកូនគាត់ឡើងធ្វើសេដ្ឋីមានកូនតូចតូចទៀតអាកូនតូចតូចនឹងគ្រាន់តែកលេចឃើញវានាំគ្នាយំហ្មងវាខ្លាចថាកូនបីសាចស្រាប់តែឪស្ទុះចេញមកហាអីអ្នកសុំទៀនមុខអាក្រក់អញឪអញផ្ដាំហើយថាមិនឲ្យធ្វើបុណ្យធ្វើទៀនទេណាអ្នកបំរើអ្នកបំរើគេចេញមកវាយហ្មងញោមជាកងកែងជាកងកែងកូនក្មេងតូចឆ្អឹងឆ្អឹងអញ្ចឹងផងនោះមានឯណាសន្លប់វាយឲ្យដួលនៅក្នុងផ្ទះហ្នឹងអូសជើងអូសទៅដល់មុខផ្ទះកវត្តវាសំណាងអត់ចំថ្មចំកំណរសម្រាមព្រក់នៅសម្រាមនោះនៅដង្ហើមចង្រិតទឹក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 នៅនឹងអត់តន់ស្លាប់ប្រពុតបិណ្ឌបាតយើងមកដល់តែនឹងសួរអនន្តអនន្តមិនឃើញកូនក្មេងអនន្តថាឃើញព្រះអង្គឃើញទៅហៅមូលសរីមកឯណោះមិនដែលចេះធ្វើបុណ្យជាមួយព្រះមិនដែលគ្រប់ប្រសងចេញមកឆ្មើងដាក់ព្រះព្រះអង្គថាមូលសរីស្គាល់កុមារនោះដែរអត់ទេអត់ស្គាល់ទេកុមារនោះអនន្តសេដ្ឋីឪពុកណែឯងហ្នឹងហេអត់ទេឲ្យខ្ញុំទៅឋានលើព្រះមកយកឲ្យខ្ញុំទៅបាត់ហើយឲ្យខ្ញុំជឿព្រះជឿព្រះព្រំព្រះព្រំមកយកឲ្យខ្ញុំទៅបាត់អត់មានមកកើតថោកទៀតចឹងទេបានព្រះអង្គថាអនន្តសេដ្ឋីឪពុកណែឯងហើយនឹងនោះណែឯងប្រហែលមិនតាន់ដឹងទេអនន្តសេដ្ឋីនឹងកប់កំណប់ទុក5កន្លែងឯនោះលឺតែកំណប់លែងហ៊ានប្រកែកតិចមែនទៅបើណែឯងចង់ដឹងយកកុមារនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតដឹងហើយលើកក្មេងនោះទៅជ្រលក់ទឹកលាងឲ្យដោះស្អាតភ្លឹងក្អែលនឹងប្រមាណផឹងហ្នឹង ហើយទៅក៏អង្គុយបញ្ចុកបាយឲ្យឆ្អែតក្មេងហ្នឹងបានបាយឆ្អែតមានកម្លាំងអាមិញគេវាយឡើងចិត្តស្លាប់ហើយឥឡូវមានកម្លាំងដើរទៀតងើបឡើងដើរទៅកដិកដិលបងចង្អល់ចង្អល់ទៅនេះទៅនេះគេយកជីកយកជាប់មកជីកកាយមើលបានមាសមួយពីងដើរទៅទៀតទៅទៅនេះទៅនេះមួយទៀតកាយបានមួយពីងទៀតទៅទៅនោះទៅនោះមួយពីងទៀត5ពីងមាសកាយបានមកមនុស្សមកក្រុងសាវត្ថីផ្អើលមករាប់ពាន់អ្នកមកមើលខ្សឹកខ្សៀវគ្នាណែមនុស្សកើតវិញមែនណាដែលហេលោកសេដ្ឋីកើតវិញហើយមនុស្សស្ដាប់ទៅពិតជាកើតវិញមែនលោកសេដ្ឋីកើតវិញហេឯងមានផុសតាងអីកាយមាសខ្លួនឯង5ពីងគឺទៅមើលលាន់ណាអាតោះទៅមើលចិត្តតែផ្សាយតំណឹងតតគ្នាមកអាហេគឺទៅមនុស្សយើងស្លាប់ទៅកើតវិញមែនណាមាស5ពីងកាយវិញបានមនុស្សមកច្រើនឡើងច្រើនឡើងព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់បតតាមមត្ថិធនមត្ថិអិតិពីលោវិហញ្ញតិអត្តាហិអត្តណោណត្ថិកតោបតតាកតោធនន្តិជនពីលហួងហើយកតុកន្ទិញទ្របអញមានកូនអញមានរបស់អញមានប៉ុន្តែទីបំផុតតែខ្លួនឯងថែអាសាមិនគង់ផងណាញោមណារូបរាងកាយយើងនឹងទីបំផុតត្រូវគេដុតចោលអាយើងខំស្រឡាញ់លៀបលេលៀបប្រេងលៀបម្សៅឲ្យវាទីបំផុតអាចារ្យភ្លុកឆ្កឹះឆ្កោះឆ្កឹះចោះឆ្កឹះឡើងចាក់ពីលិចពីកើតចាក់ពីជើងពីត្បូងនៅសល់បានមកកញ្ចប់ហើយឥឡូវអាត្មាមិនបំភ័យទេញោមគិតមើលមើលសម័យសម័យមើលអនាគតទៅអញ្ចឹងមែនអីអត់ខ្លួនយើងនឹងឯងវិញអញ្ចឹងមែនដូច្នេះហើយទ្រព្យសម្បត្តិរបស់ក្រៅខ្លួនក៏យកទៅមិនបានដែរជីវិតប្រប៉ុណ្ណេះដោយមហាអាត្មាអន្តរកន្ធីគាត់ថាកាពះប្រប៉ុនក្បាលឆ្កែទេបើរចិញ្ចឹមកាពះនឹងឲ្យធ្វើខ្លួនឲ្យសបាយសបាយទៅមុននឹងស្លាប់រិះធម្មពេកក៏គ្មានយកទៅរួចដែរប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់ទេមិនមែនចង់បានមកកាពះមិនដឹងចង់បានប្រមាណទេឲ្យប្រមាណក៏មិនគ្រប់ដែរទីបំផុតស្លាប់ទៅវិញលាដៃទាំងអស់គ្មានយកអីទៅរួចសោះប្រឹងប្រឹងអ្នកខ្លះមិនទាន់បានចាយផងស្លាប់អ្នកប្រាជ្ញអាញស្តាញគាត់ថាដើម្បីឲ្យជីវិតមានន័យខំប្រឹងធ្វើការងារផងធ្វើបុណ្យផងដើរលេងផងកំសាន្តផងឲ្យរស់នៅមានន័យលោក Steve Jobs ថៅកែ iPhone នេះអាញស្តាញអ្នកធ្វើទ្រឹស្ដីបរមាណូនេះសិតតែអ្នកប្រាជ្ញធំធំលោក Steve Jobs អ្នកផលិត iPhone ឲ្យយើងប្រើនេះគាត់ថាគាត់មានលុយរាប់លានដុល្លារគាត់ជាអ្នកមានជោគជ័យក្នុងមុខជំនួញប៉ុន្តែទីបំផុតគាត់នៅលើគ្រែនៅសល់2 3ម៉ោងទៀតគាត់ស្លាប់គាត់ថាទ្រព្យសម្បត្តិទាំងនឹងលែងមានន័យសម្រាប់ជីវិតគាត់ហើយជួលគេឲ្យស្លាប់ជំនួសអត់បានទេជួលគេឲ្យឈឺជំនួសអត់បានទេអញ្ចឹងនៅតែប្រហែលម៉ោងទៀតលុយរាប់លានរបស់គាត់នឹងទៅជាសម្បត្តិរបស់អ្នកដទៃទាំងអស់គាត់ទៅទៅទេគាត់ថាអញ្ចឹងឲ្យផ្ដាំផ្ញើអ្នកនៅក្រោយដើម្បីឲ្យរស់នៅមានន័យគិតប្រពន្ធគិតគ្រួសារគិតឪពុកម្ដាយឲ្យសបាយចុះគង់តែស្លាប់មុននឹងស្លាប់ឲ្យយើងបានសបាយក្នុងជីវិតនេះសិនទៅព្រោះគាត់ក៏គង់តែស្លាប់ចោលហើយអញ្ចឹងបានសេដ្ឋីនៅសិង្ហបុរីមួយសេដ្ឋីនៅលង្កាមួយមុននឹងស្លាប់ទៅឲ្យគេជីកដងឲ្យគេជីកស្រះឲ្យគេធ្វើផ្លូវធ្វើស្ពានសាលារៀនមនុស្សនឹងស្លាប់ទៅបាត់ហើយនៅមានឈ្មោះនៅជាមួយមនុស្សគេប្រើរាល់ថ្ងៃបានប្រយោជន៍បានថាមនុស្សយល់មែនទែនទៅគេស្ដាប់ធម៌ចប់ទៅញោមហើយអ្នកខ្លះសម្រេចសោតាសកតិអនាគាឲ្យព្រងព្រាតគេយល់ចប់តធម៌អ្នកខ្លះមកថ្វាយគុំព្រះសុំថ្វាយខ្លួនជាឧបាសកឧបាសិកាអ្នកខ្លះទៀតសុំណាអ្នកខ្លះទៀតសុំសុំរសាសិល5សុំរសាសិល8អូជ្រះថ្លាមែនទែនអនន្តសេដ្ឋីពីរនាក់ឪពុកកូនអង្គុយធ្វើតែមុខលេងឡងលេងឡងឲ្យលោកទេហ៎លោកធေါ်ឲ្យលោកទេអត់ទេទេគ្មានព្រោះផងស្ដាប់អត់យល់ស្ដាប់អត់យល់អត់ព្រោះអឺកើតតនព្រះពីរជាតិស្ដាប់ធម៌ផ្ទាល់ពីព្រះនៅតែស្ដាប់មិនយល់អត់ព្រោះផងអឺស្ដាប់យកព្រោះគេស្ដាប់យកអត្តន័យឯងស្ដាប់យកព្រោះអត់យល់អីបន្តិចអានឹងគេថាមកពីអីនឹងហើយមិនដែលសមឧបនិស្ស័យនៃការស្ដាប់ពីមុនមកលោកនេះអញមិនស្ដាប់ទេលោកនោះអញមិនស្ដាប់ទេលោកនោះក៏អញមិនស្ដាប់ដែរទីបំផុតអត់ចេះស្ដាប់អាទាំងអស់ជួបព្រះផ្ទាល់ក៏នៅតែមិនចេះស្ដាប់អាដែលគេស្ដាប់ធម៌សម្រាប់អ្នកផលលន់ឯងអត់បានអីតំណឹងលើកឡើងថានឹងហើយកំណប់បច្ច័យ4ដែលយើងកប់ទុករមែងទទួលបានផលអ្នកដែលមិនបានធ្វើបច្ច័យ4អ្នកមិនបានកប់ទុកធ្វើបុណ្យអីទេទ្រព្យសម្បត្តិមានប្រមាណក៏គង់តែនឹងស្លាប់ចោលដែរហេតុនេះហើយបានជាគេដឹកនាំឲ្យចេះធ្វើបុណ្យបច្ច័យ4ទល់សពថ្ងៃនឹងណាញោមណាឥឡូវអាត្មាសួរបន្តទៀតមិញនេះជាពាក់ម៉ែជាពាក់ឪរឿងបច្ច័យ4នឹងសងមិនអស់ឥឡូវអាត្មាសុំសួរតែមួយទៀតទេសួរថារឿងងូតទឹកមួយមុខតាំងពីក្មេងមកទល់ប៉ុណ្ណឹងតម្រាំចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមជួយឆ្លើយ100ដង1000ដងដឹងម៉ានផងថ្ងៃខ្លះ មួយថ្ងៃ3ដងក៏មានឲ្យតកូនបាញ់រៀងញឹកម៉ែហ្នឹងដោះឲ្យទាំងអស់លាងឲ្យទាំងអស់ហើយតាណាក៏គាត់លាងដែរតាណាក៏គាត់ដោះដែរគេឃើញអស់អាលីងគេស្គាល់អស់អាលីងអើជួនកាលកំពុងតែឆ្ងាញ់អាទឹកគ្រឿងជាមួយផ្កាកប្លោកផ្កាស្នោកូនបាញ់ប្រាច់ប្រាច់អើឲ្យវាបាញ់ឲ្យអស់សិនណាអញចលក់បន្តទៀតហើយផ្កាស្នោចាំឲ្យចាំលាងឲ្យទាំងអស់ហ្មងអត់ខ្ពើមិនជួនកាលយកជើងធ្វើប្រគុណឲ្យកូនទៀតឲ្យលាងផ្ទាល់ដៃបោកគក់កតបសម្បីតែឪពុកហ្នឹងកាលម៉ែនៅលើចក្រានហ្នឹងឪពុកហ្នឹងកងកតបកូនទៅបោកទៅគក់ទាំងកតបម៉ែទាំងកតបកូនផ្ទាល់ដៃទៀតអូយតម្រាប់យើងរស់ប៉ុណ្ណេះមិនដឹងម៉ែពុកងូតទឹកដោះកែឲ្យយើងប្រមាណដងឯណាញោមប៉ុន្តែឧបមាសម័យសម័យថាចុះបើឥឡូវនឹងវាយវងជាមួយម៉ែកំពុងតែទឹកគ្រឿងផ្កាកប្លោកដូចគ្នាហើយស្រាប់តែម៉ែបាញ់ប្រាច់ប្រាច់មកប្រកាសជាកូនលែងទាំងអស់អញ្ចឹងបានថាវាពិបាកឥឡូវឧបមាថាម៉ែងូតទឹកឲ្យយើង2000ដងចុះយើងវិញងូតទឹកឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើអញ្ចឹងហើយដើម្បីឲ្យស្មើដើម្បីដោះស្រាយបញ្ហានេះមានតែផ្លូវមួយយ៉ាងទេគេដឹងគុណគេដាក់បោះស្បុកស្រោចទឹកឲ្យម៉ែឪនឹងឯងពីមុនម៉ែឪងូតឲ្យយើងរាប់រយរាប់ពាន់ដងឥឡូវយើងងូតម្ដងនឹងសងអាទាំងអស់នោះហ្មងសងមិនរួចក៏ដោយក៏ប៉ុន្តែយើងត្រូវតែធ្វើចាត់ទុកថាសងទាំងអស់ហើយតើគាត់ព្រមhayមិនព្រមសុំខមាទោសគាត់ដល់តែគាត់យល់ព្រមរួចគ្នាឧបមាថាគាត់យើងជាពាក់លុយគាត់ច្រើនណាស់សង2លាននេះប៉ុណ្ណឹងឯងម៉ែអើយឲ្យរួចទាំងអស់អើរួចគ្នាទៅអញ្ចឹង2លានហ្នឹងបានឃើញរួចដែរញោមណាយើងជាពាក់លុយគេប៉ុណ្ណាក៏ដោយបើគេថាឥឡូវខ្ញុំយកណែឯងតែ1លាននេះខ្ញុំឲ្យរួចគ្នាដែររួចដែរអញ្ចឹងបើម៉ែឪអត់ទោសឲ្យយើងយើងរួចគ្នាបោះស្បុកនឹងតំណាងឋានសួគ៌ហែម៉ែឪឡើងលើហ្នឹងគឺកូនហែម៉ែឪឡើងឋានសួគ៌ចាក់ទឹកឲ្យតិចចាប់ពីថ្ងៃហ្នឹងទៅឲ្យគាត់បានភាពតិចតិជុំលាងដោយសាប៊ូក៏អបហៅថាសុគន្ធវិរីលាងជំរះអំពើបាបក្លិនឆ្អាបឆ្អែតដែលគាត់រស់ស៊ីចិញ្ចឹមកូនក្រែងលោកគាត់ធ្វើបាបកេងកឹបលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលួចដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងគាត់មានបាបបានកូនគេលាងបាបជំនួសឲ្យហើយចុះលាងមួយថ្ងៃវល់ល្ងាចដាច់បាបไปដាច់ក្អែលដាច់ក្អែលចុះបាបមិនដាច់ដាច់ត្រង់ណាដាច់ត្រង់កូនចៅសុំខមាទោសឯនេះវិញកូនចៅជូនបាយទឹកសពុតខោអាវបច្ច័យលុយកាក់ឲ្យនាំគ្នាសុំខមាទោសឯនេះបានដាច់បាបហើយសុំមិនបានចាំបាច់សុំគ្រាន់តែថ្លៃបច្ច័យ4មិញយើងមើលឃើញរាប់មិនតាន់អស់ចុះអានៅថ្លៃអាផ្លូវកាយវិការភ្នែកច្រមុះមាត់ពាក្យសម្ដីចិត្តគំនិតគិតអាក្រក់ពីម៉ែពីឪទៀតមិននឹងបាបយ៉ាងណាកូនខ្លះម៉ែឪស្ដីនិយាយជេរថាធ្វើមុខកញែកញើខឹងម៉ែឪធ្វើមុខកញើដាក់គាត់បើមិនតាន់សុំទោសទេកើតជាតិក្រោយមុខកញើហើយមកសបុកគេស្អាតទាំងអស់កញើតែឯងមួយសបកលេកន្លះអាទេសនៅតែព្យាបាលមិនជាអង្គុយទៅលូមិនដឹងជាស្អីទេសែនម៉ែសែនឪបង្កើតកូនអយុត្តិធម៌ណាឲ្យអាបងស្អាតឲ្យស្អាតឲ្យឯងកញើញើមើលតែភ្លើងឆេះគល់ទៅយើងមកពីសែនម៉ែសែនឪអញ្ចឹងហើយអានឹងជួនកាលយើងពីមុនមកធ្លាប់ធ្វើកញើដាក់ម៉ែឪអត់បានសុំទោសគាត់បានកើតមកកញើដាក់ឯងអ្នកខ្លះសម្លក់ម៉ែទៀតសម្លក់ឪទៀតគាត់ស្ដីគាត់និយាយថាទៅល្អូមនឹងស្អីទេកូនអើយគ្រូចេញពីរៀនតាំងពីម៉ោង5ហើយឥឡូវនេះម៉ោង8យប់ហើយកូនឯងមិនក៏នៅយូរម៉េះម៉ែនៅវាភ័យខ្លាចគ្រោះថ្នាក់ចរាចរណ៍អីកូនឯងកុំដើរលេងអីពេកមើលមិនដឹងស្អីទេចូលផ្ទះពេលណាទេសនាពេលហ្នឹងធុញលែងចង់ចូលផ្ទះចេញខឹងសម្លក់ម៉ែថ្មែហើយអត់តាន់សុំទោសគាត់កើតមកភ្នែកវិញភ្នែកអាចជាប់អាកម្មពៀសម្លក់នោះញោមដើរមកកើតមកចេះតែសម្លក់ហ្មងដើរទៅកើតភ្នែកមើលទៅត្បូងដើរទៅជើងភ្នែកមើលទៅឡាច់បាញ់មាន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមើលមីដល់ទៅដួសស៊ីកាទៀវសោះឈរតាមផ្លូវបោចដៃហៅអាធប់ធប់ភ្នែកមើលម៉ូតូមកឲ្យទាំងពីរហ្មងគេហៅឯងហៅខ្ញុំហេគេហៅខ្ញុំភ្នែកមើលមកខ្ញុំហេដៃបកមកខ្ញុំតាឆ្លោះគ្នាពេញទៅក្នុងនឹងហៅវិណាទេហើយអាម៉េចបានជាមកសបុកគេភ្នែកត្រង់ទាំងអស់កើតមកភ្នែកវាយតែឯងថាអានឹងមកពីកម្មពៀសម្លក់សម្លឹងម៉ែឪអត់តន់សុំទោសហើយមានលើសនឹងទៅទៀតស្រួលស្រួលមានអ្នកខ្លះប្រើម៉ែប្រើឪទៀតហើយស្រុកនេះគ្រាន់តែអត់មានពីណាប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យដូចខាងអាត្មាទេខាងអាត្មាមានគេប្រើកូនម៉ែឪឲ្យមើលកូនចៅទៀតណោះអត់មើលដែរអបើចង់ដូចតែគ្នានោះអមែនហើយចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅគេឲ្យចាំផ្ទះគេឲ្យយាមផ្ទះអត់ធ្វើម៉េចយើងត្រូវជួយគ្នាទៅវិញទៅមកបើកូនវាទៅធ្វើការងារបើអត់មានជួយមើលចៅក៏វាអត់បានទៅធ្វើការអត់បានលុយអត់បានលុយអត់បានថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបយើងក៏អត់ដែរ អញ្ចឹងត្រូវតែជួយគ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែណាញោមក៏ប៉ុន្តែបើសិនជាម៉ែស្ម័គ្រចិត្តជួយមើលយើងដោយសារយើងមិនប្រើគាត់ទេយើងអត់បាបទេក៏ប៉ុន្តែបើសិនជាម៉ែមិនស្ម័គ្រចិត្តទេកំពុងល្អូអញឲ្យឈឺចកេះឈឺជង្គង់ឈឺខ្លួនតាំងពីឈឺមកអត់ស្រួលខ្លួនរហូតចាស់ហើយឆ្លៀតអាយុនឹងច្រើនទៅទៀតតាំងពីក្រមកអាលុយក៏អត់ដែរកូនមិនឃើញអាណាមកសោះងាងកោះខ្យល់ឡើយបន្តិចធ្វើតសៃឲ្យបន្តិចអាទឹកពីងក៏អស់អាអង្គក៏អស់អាកូនប្រុសក៏មិនឃើញមកអាងដងទឹកឲ្យបន្តិចអាកូនស្រីក៏មិនឃើញមកអាងកោះខ្យល់ឲ្យបន្តិចឡៃទៅល្អូស្រាប់តែឃើញមកយកចៅមកផ្ញើសោះអញស្មានណាគេអីយកមកជូនអញថាប្រើឲ្យកោះខ្យល់ឥឡូវគេយកមកម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញទុកដល់12ទៅហើយជូន2000បានអាយាយនឹងបានម៉ែនឹងចេញផុតអាការ៉េមកៃម៉ោងនឹងនឹងឃើញក្មេងអត់ព្រមទៅណាឆ្ងាយកលឹងទៅកលឹងមកអស់1000ល្ងាចបន្តិចចេកជៀនមកទៀតអស់1000មកសន្ធូទៀតស្ករគ្រាប់មកទៀតបញ្ចេញលុយយាយបន្ថែម100ទៅហើយដល់លំសួរល្ងាចមកគេឌឺឲ្យកូនគេទៀតណាហែងនេះហែងនេះនៅផ្ទះខ្ជិលណាស់មើលណែមើលខ្លួនដូចប្រែតមើលខ្លួនដូចប្រែតតែទឹកមិនព្រមងូតទេហែងនេះម៉ែនោះបោះពួកបុកពុះផឹបផឹបគ្មានណាថាឲ្យកូននេះថាឲ្យអញនឹងហ្មងមិនងូតទឹកឲ្យកូនគេកូនក្មេងប៉ុណ្ណឹងវាចេះងូតទឹកអីវាថាឲ្យអញហ្មងហ្នឹងជាងការគេលេងកូនគេតែហែងនេះនៅផ្ទះខ្ជិលណាស់អត់ដាំបាយទេហែងនេះអត់ដាំបាយទេម៉ែនោះបុកពុះផឹបអញអត់ដាំបាយឲ្យគេអញ្ចឹងណាជួនកាលគាត់ភ័យទៀតអញ្ចឹងគ្រាន់តែចង់និយាយថាអញ្ចេះបើគាត់ស្ម័គ្រចិត្តប្រើគាត់ស្ម័គ្រចិត្តមកជួយយើងយើងអត់ប្រើយើងអត់បាបប៉ុន្តែបើគាត់មិនស្ម័គ្រចិត្តទេទៅប្រើគាត់បន្ថែមទៀតវាជាពាក់មួយជាន់ទៀតអាមិញខ្លួនយើងមិញជាពាក់មួយសាហើយបើរាប់មើលទៅជាពាក់ត្រឹមតែរាប់តៅដល់ឥឡូវថែមឲ្យមើលចៅជាពាក់ឡើងរាប់ថាំងហើយបើជាពាក់ច្រើនអញ្ចឹងមានវិធីសងដែរឬអត់ថាមានសងពេលណាធ្វើបន់ដូចគេអញ្ចឹងដាក់បោះស្បុកដាក់អីឲ្យសុំខមាទោសសុំទោសគាត់សងជូនជាបច្ច័យលុយកាក់ពេលគាត់អត់ទោសឲ្យយើងកូនម៉ែអត់ទោសឲ្យម៉ែមិនប្រកាន់ទេហើយកូននេះសុំទៅលឺលួសកាយវិការពាក្យសម្ដីមិនសមរម្យអីសុំម៉ែកុំប្រកាន់កូនចៅកូនចៅសុំខមាទោសម៉ែអត់ទោសឲ្យរួចខ្លួនទាំងអស់យើងសងមិនរួចមែនប៉ុន្តែរួចកម្មពៀព្រោះម៉ែឪអត់ទោសឲ្យហើយដល់ពេលមិនត្រឹមតែអត់ទោសឲ្យគាត់ជូនពរកូនឲ្យរស់ស៊ីមានបានសុខសប្បាយណាកូនអូមកប៉ុណ្ណេះទៅដើររត់ទិញទៅផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកខ្ទេចទាំងផ្សារអេអននឹងទៀតគ្មានដាក់លក់ផងពរនេះចេញពីបេះដូងព្រះបកែគ្រួសារនឹងនឹងមានសុភមង្គលអញ្ចឹងបើណានាហើយជាពាក់វគ្គបិណ្ឌជាមួយប្រើម៉ែប្រើឪតោះតែធ្វើពិធីដូចគេអញ្ចឹងបានរួចខ្លួនឥឡូវគ្រួសារគេនេះគេធ្វើគេរួចខ្លួនហើយណាញោមហើយចុះគ្រួសារដតីប្រើម៉ែប្រើឪដែរនោះគិតតែមិនដែរឥឡូវមិនរើសពេលវេលាហើយតន់ម៉ែឪនៅរស់សុំខមាទោសគាត់នៅរស់អញ្ចឹងគាត់អត់ទោសឲ្យយើងហើយតែគាត់ស្លាប់ហើយសុំទោសគាត់គាត់អត់ស្ដីរកយើងទេអាត្មាឃើញហើយអាត្មាឃើញផ្ទាល់មិនកុហកញោមទេនិយាយផ្ទាល់មកអាត្មាឃើញសុំទោសគាត់អត់ស្ដីរកយើងទៅរុនដៃរុនជើងម៉ែអើយកូនខុសហើយកូនសុំខមាទោសចេះមួយចុះមួយគាត់នៅធ្វើមុខឈីអាចារ្យខ្ចប់កណាត់លើកដើមមកឈូសភ្លុចអត់មានស្ដីរកយើងមួយម៉ាត់អញ្ចឹងបានថាអូស្លាប់ទៅសុំទោសអត់ស្ដីរកទេតលតែគាត់នៅរស់ដូចគេអញ្ចឹងអាហ្នឹងហើយបានគេថាធ្វើបន់ចម្រើនបជនទី1ដាក់បោះស្បុកស្រោចទឹកសុំខមាទោសគាត់ជូនរបស់របរនេះគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតម៉ែឪជីវិតគាត់មានន័យណាស់ថ្ងៃនេះកូនមកគោរពគាត់ដូចស្ដេចចឹងស្រោចទឹកជូនគាត់ដូចបានកើតម្ដងទៀតអញ្ចឹងតំណឹងឲ្យគាត់រំភើបគាត់នឹងឡើងអាយុហើយគេហៅថាជីវិតមហកម្មនៅតំណឹងណាញោមណានិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់បានសមាទានសិលក្លាយជាកូនចៅព្រះខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនជីវិតម៉ែឪហើយទុកឲ្យគាត់រស់តទៀតគេឲ្យឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មញោមមើលឃើញដែរតំណឹងចម្រើនបជនដែរនេះជួនកាលខ្មោចព្រាយអមនុស្សដែលអង្កាលរស់ស៊ីចិញ្ចឹមកូននោះលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនហើយស្រាប់តែគីឡូសត្វអស់ហ្នឹងវាជេរដាក់ទំនាយម៉ែឪយើងដូច្នេះបានយើងសុំផ្ទេជាបុណ្យអញ្ចឹងទៅកាលណាម៉ែឪយើងខ្លាយជាកូនចៅព្រះសមាទានសិលអញ្ចឹងទៅអមនុស្សនឹងវាលែងបៀតបៀនទៅទុកឲ្យម៉ែឪរស់តទៅមុខទៀតគេហៅថាអាយុវឌ្ឍនកម្មដែលអាយុវឌ្ឍនកុមារហ្នឹងអាយុនៅតែ7ថ្ងៃទៀតសោះដល់ថ្ងៃស្លាប់ស្រាប់តែគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តអមនុស្សខ្មោចព្រាយជាសេនារបស់ស្ដេចវេស្សវណ្ណហ្នឹងវាមកយកមែនតាញោមដល់លំបោឃើញប្រសង់អើបើគេខ្លាយខ្លួនជាកូនចៅព្រះស្ដាប់ព្រះបរិត្តអញ្ចឹងហើយទុកឲ្យគេនៅរស់ចោកុំយកគេត្រឡប់ទៅវិញទៅទុកកូនហ្នឹងកូនហ្នឹងរស់បានអាយុ100អាហ្នឹងវាមិនខុសពីជាពាក់ពីអញ្ចេះញោមថាសងមិនរួចទេពីអាត្មាថាសងរួច ពីព្រោះបើយើងមានវិធីសងសងរួចដូចជាពាក់លុយគេមួយលានអញ្ចឹងត្រូវតែសងជាពាក់លុយគេលក្ខខណ្ឌត្រូវតែសងប៉ុន្តែយើងមិនសងក៏បានដែរនៅក្នុងករណីគេដូរចិត្តស្រាប់តែអ្នកម្ចាស់លុយគេថាណែណែឯងជាពាក់ខ្ញុំមួយលាននោះឥឡូវខ្ញុំជូនណែឯងដាច់ហ្មងទៅខ្ញុំលែងទីហើយបើអញ្ចឹងបាច់សងឲ្យទៀតរួចគ្នាយ៉ាងណាមិញសត្វធាតុទាំងអស់ដែលយើងបានបៀតបៀនពេលដែលយើងខំធ្វើបុណ្យអញ្ចឹងជួនកាលគេដូរចិត្តអើបើគេធ្វើល្អខ្លាយជាកូនចៅព្រះអញ្ចឹងហើយទុកឲ្យគេរស់ចុះកុំបៀតបៀនគេអានឹងយើងរមែងបានរួចខ្លួនណាញោមណានេះចម្រើនបជនទី2ចម្រើនបជនទី3អនុបទានកិច្ចអនុបទានកម្មគឺយើងធ្វើបុណ្យអបស្ទប់ជាមួយមានន័យថាដាំស្លបបរបៀភេសជ្ជៈជូន